就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要襲來，難得擁緊時別再放開，無謂再分心於選擇裏，至少這一秒跟前是我。រកឃើញទេអត់តឃើញទេជាយាមតិចទៅម៉ូស៊ុយស៊ីយ៉ូកុំចឹងអីគ្រប់នេះកំពុងជួយរកហើយបងទី5បងកុំស្លាប់ឲ្យសោះណាបងទី5បងជេយូរហើយមិនក៏រកមិនឃើញទៀតស្ងប់អារម្មណ៍សិនទៅកុំអារម្មណ៍ខ្លាំងពេកគេត្រូវតែមកវិញមិនគិតថាខ្វះតែប្រមាណជំហាននៅតែឆ្លោះឆ្លួយទៀតគេមិនអាយុខ្លីនោះទេស៊ីយ៉ូនឹងមិនបានគេចមកជប់ហើយប្រយ័ត្នទ្រាំមិនបានណាមិនហើយស៊ីយ៉ូទៅសម្រាប់សិនទៅបានដំណឹងខ្ញុំនឹងប្រាប់ភ្លាមមិនបានខ្ញុំចង់ចាំគាត់មកវិញពេញមួយយប់ទៅហើយnokគ្នាត្រឡប់ទៅវិញមេកងរកតែទៀតទៅក្រៃលោកមានឱកាសកុំតាន់អាចទៅវិញអីមេកងកុំអាចទៅវិញអីជួយរបស់ទី5សិនទៅខ្ញុំសូមវល់សមុទ្រធំថែមទាំងត្រូវក្របទៀតប្រហែលជាគិតមិនផុតទេយល់ដែរទេបងទី5ត្រូវតែមិនស្លាប់លោកត្រូវតែជួយរកបន្តទៀតខ្ញុំសូមជួយរកតែទៀតទៅវិញអីមិនហើយជួយរកតែទៀតទៅខ្ញុំនឹងរកខ្លួនឯងបងទី5ស្ងប់អារម្មណ៍សិនទៅបានទេខ្ញុំត្រូវបងទី5ស៊ីយ៉ូស្ដាប់ខ្ញុំសិនទៅខ្ញុំបាននឹងជួយអ្វីអត់បានទេស៊ីយ៉ូអរុនសួស្ដីបងធំអរុនសួស្ដីយប់មិញបងមិនមកផ្ទះម៉ាក់បារម្ភណាស់មើលទៅដូចជាហត់នឿយណាស់បងទៅគេងសិនល្អទេបងហត់មែនតែគេងមិនលក់សោះព្រឹកមិញខ្ញុំអានកាសែតដឹងថាជីនមូស៊ុយហើយគង់ត្រូវប៉ូលីសបាញ់ធ្លាក់ទឹកការពិតក៏អាចរួចខ្លួនមកព្រមឲ្យបងជួយខ្ញុំដឹងថាបងប្រឹងអស់ពីសមត្ថភាពហើយឲ្យតែយើងបរិសុទ្ធចិនកុំគិតច្រើនទៀតណាបងមិនបានបារម្ភពីខ្លួនឯងតែបងបារម្ភពីស៊ីយ៉ូមិនដឹងថាគេទទួលជោគបានឬមួយក៏អត់ទេលើថាគេទៅបានជួបប្អូនតែនៅសម្រាប់មន្ទីរពេទ្យហើយបងប្រុសក៏កាត់រឿងទៀនគួរអាណិតណាស់គេបាត់បងម៉ូស៊ុយជីវិតដូចអស់ទីពឹងអាចដួលបានគ្រប់ពេលដែលពិបាកនោះបងមិនដឹងថាជួយគេបែបណាពេលនេះអ្វីដែលគេត្រូវការគឺកម្លាំងចិត្តនិងការលួងលោមបើមានឱកាសនាំខ្ញុំទៅណានាំផងខ្ញុំនឹងនាំគេជជែកលេងមិនឲ្យគេគិតផ្ដេសផ្ដាស់ទៀនបងគិតថាស៊ីយ៉ូចង់ធ្វើមិត្តជាមួយឯងចុះតែញ៉ាំអាហារពេលព្រឹកទេឯងចូលទៅមុនទៅបងទៅលោកមុខសិនលោកម្ចាស់អរុនសួស្ដីបងធំទៅមកវិញកំពុងលុបមុខអ្នកប្រុសធំ
លោកប៉ាសូមទោសអ្នកខ្ញុំមកយឺត ឆាល់រឿងនេះពិបាកបន្តិចហើយប៉ាដឹងថាឯងប្រឹងប្រែងដើម្បីរឿងក្តីនេះណាស់ ឈីសិនចិនមកសើកាត់រឿងចង់សេយកយ៉ាងម៉េចហើយ ស្លុតចិត្តដល់ខ្យល់កខ្ញុំនាំគេទៅផ្ទះហើយក៏បានទៅមើលគេទៀត ខ្ញុំសុំទៅផងលោកបងខ្ញុំស្គាល់សេយកចង់ទៅមើលគេបន្តិចធ្លាប់ប្រាប់ហើយថាកុំឈឺឆ្អាលរឿងអ្នកដទៃមុនរៀបការនាងធ្លាប់ស្គាល់មិត្តភក្តិណាក៏ដោយពេលនេះជាអ្នកស្រីទី4តកោចុងហើយអ្វីគួរធ្វើឬមិនគួរធ្វើត្រូវចេះបែងចែកខ្លះផង ជាចិនចង់ទៅមើលសៀវយូរណាស់មែនទេ លោកបងបើប្រមមកខ្ញុំទៅខ្ញុំក៏ទៅតែបើមិនអនុញ្ញាតខ្ញុំក៏មិនទៅដែរ អូនចិត្តដិតជាមួយនឹងសៀវយូហើយគេក៏ធ្លាប់ជួយអូនទៀតពេលនេះគេបាត់បង់បងប្រុសអូនទៅមើលគេទុកថាត្រូវហើយតាមសប្បាយចុះមិនអីទេ ខ្ញុំអរគុណហើយ គេមិនទាន់ផ្ញើទេមិនដឹងថារឿងដែលបានកើតឡើងប៉ះពាល់ដល់គេប៉ុណ្ណាតែខ្ញុំជឿថាគេច្បាស់ជាខូចចិត្តឲ្យគេសម្រាប់មួយរយៈសិនទៅចាំឲ្យគេធ្វើការបានទេ ប្រកាសជាបានពេលនេះសំខាន់គឺសភាពផ្លូវចិត្តបើមានអ្វីអាចជួយក៏ប្រាប់មកចុះ វាជារបួសផ្លូវចិត្តដែលមិនអាចជាភ្លាមៗបានអ្នកផ្សេងមិនយល់ថាមួយស៊ុយមានភាពសំខាន់ប៉ុណ្ណាចំពោះស៊ីយ៉ូបើគ្មានមួយស៊ុយក៏ដូចជាស្លាប់ទាំងរស់ខ្ញុំចង់ជួយគេដែរតែមិនដឹងថាគួរជួយបែបណា តែឯងក៏ជួយបានច្រើនហើយលើពីមេធាវីម្នាក់អាចធ្វើបាន មិនមែនត្រឹមមេធាវីតែពួកយើងគឺជាមិត្តភក្តិនឹងគ្នាដូចនាងដែរជាបាតទី4ថែមទាំងជាមិត្តនឹងគ្នាទៀត ឈីស៊ឿនឯងជាមនុស្សចិត្តល្អមិនគិតរឿងផលប្រយោជន៍គិតតែចង់ជួយមនុស្សកាលខ្ញុំត្រូវតង់ចិនហិនចាប់ខ្លួនទៅឯងក៏ប្រឹងប្រែងជួយដូចគ្នាប៉ុន្តែឯងធ្វើជាមួយខ្ញុំខុសគ្នាពីសៀវយោដើម្បីខ្ញុំធ្វើដើម្បីភាពយុត្តិធម៌តែជាមួយសៀវយោអាចជាអារម្មណ៍អាណិតហើយបែបនេះ ម៉ាទី4ស្ថានភាពបែបនេះយើងត្រូវលងចិត្តស៊ីយ៉ូសិនមែនទេ អ្នកប្រុសចុង លោកជ័យ អ្នកប្រុសចឹងម្នាក់នេះគឺ គាត់គឺអ្នកស្រីទី4ម្ចាស់ក្រុមហេជីងសានហួរ អ្នកស្រីទី4ដែលសៀវយោឧស្សាហ៍រំលឹកនោះអរគុណដែលជួយមើលគេរហូតមកនិងអរគុណអ្នកប្រុសចុងដែលជួយពួកយើងច្រើនដងតែជាមូស៊ុយកាត់មកសំណាងអាក្រក់ទើបអាយុខ្លីយ៉ាងនេះ ពេលនេះពលិសរកសារសពគេមិនទាន់ឃើញអាចមានសង្ឃឹមថាបាន យូរហើយនៅតែរកមិនឃើញប៉ូលីសប្រាប់ថាឈប់រកហើយ សៀវយោនាងចាំមិនហើយ មានអ្វីចង់ឲ្យពួកយើងជួយអាចប្រាប់បាន គ្មានអ្នកណាជួយខ្ញុំបានលើកឡើងតែបងទី5មកវិញ សុំទោសបើមានពេលច្រើនជាងនេះលទ្ធផលអាចមិនខ្លាយទៅជាអញ្ចឹងអាក្រក់មកពីខ្ញុំ សៀវយោនាងធ្លាប់ជួយខ្ញុំឲ្យជួបក្តីសង្ឃឹមជាថ្មីព្រោះខ្ញុំមិនព្រមចោះចាញ់នាងកុំព្រមចោះចាញ់ដូចគ្នាខ្ញុំដឹងថាពេលនេះវាពិបាកតែយើងត្រូវតែមានសង្ឃឹមឈីស៊ឿនប្រាប់ថានាងជួបប្អូនស្រីហើយនាងត្រូវជួយមើលថែគេនាងត្រូវរឹងមាំឡើង ស៊ីយ៉ូពេលប្រាប់ថាចូលនិយាយរឿងអាការៈស៊ីយូបន្តិច គេនិយាយឡើងកាត់មែនទេគេនិយាយឡើងកាត់ពិតមែនទេគ្រូប៉ែនក្រែងថាវាកាត់ហើយអាចជួយធ្វើឲ្យប្រសើរឡើងនោះអីហេតុអីគេនិយាយមិនកាត់ព្រោះអ្វីទៅហេតុអីមិនជួយព្យាបាលបងខ្ញុំឲ្យជាខ្ញុំសូមវល់ជួយបងខ្ញុំផង ស្ងប់អារម្មណ៍សិនទៅគ្រូពេទ្យយើងរកវិធីផ្សេងបានទេជួយអ្នកជំនាញក៏បានរឿងលុយមិនចាំបាច់បារម្ភទេ គ្រូប៉ែនសូមជួយស៊ីយូបងខ្ញុំផងជីវិតគេលំបាកច្រើនហើយសូមជួយព្យាបាលគេឲ្យជាផងទៅគ្រូប៉ែនហើយខ្ញុំជាមួយបងអូននឹងមិនភ្លេចគុណលោកគ្រូប៉ែនអស់មួយជីវិតគ្រូប៉ែនខ្ញុំសូមវល់ជួយបងខ្ញុំផងទៅ ស៊ីយ៉ូកុំចង់អីស៊ីយ៉ូ មិនមែនថាពេទ្យមិនចង់ជួយនោះទេតែពេទ្យខំប្រឹងអស់ពីសមត្ថភាពហើយ ស៊ីយ៉ូពេទ្យជួយឲ្យពីសមត្ថភាពឲ្យកុំធ្វើអញ្ចឹងអី មែនហើយក្រោកសិនមកចាំនិយាយគ្នា គួរចោះសិនទៅ អ្នកជំងឺនៅក្មេងហើយជួបនឹងរឿងអាក្រក់មកច្រើនដើម្បីកុំឲ្យគេឈឺចាប់កុំទាន់អាចប្រាប់រឿងនេះឲ្យគេដឹងអី
ខ្ញុំយល់ហើយ បងទី5ឡើងនៅហើយស៊ីយូក៏ខ្លាចជាបែបនេះទៀតអនាគតងងឹនខ្ញុំមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេ កុំបារម្ភអីនាងក៏នៅមានខ្ញុំដែរស៊ីយ៉ូនាងខ្លាចទៅជាបែបនេះឲ្យបងនាងឃើញគេនឹងបារម្ភពេលប្រាប់ថាគេទទួលរឿងខូចចិត្តទៀតមិនបាននោះទេកុំបារម្ភអីតោះទៅនាងមានទូនាទីមើលថែស៊ីយ៉ូក្រៅពីនេះជួយទូនាទីខ្ញុំផ្ទះលោកជ័យចង្អៀតបើស៊ីយូនៅប្រហែលជាមិនស្រួលទេអញ្ចឹងល្អទេចាំខ្ញុំរកផ្ទះថ្មីឲ្យពួកនាងថាល្អទេនេះឃ្លានទេយើងទ្រង់ឲ្យញ៉ាំសិនទៅញ៉ាំមិនចង់ក៏ត្រូវបង្ខំចិត្តញ៉ាំដែរបើសិនជាមិនញ៉ាំបាយទេថាមើលថែស៊ីយូយ៉ាងម៉េចបានចាំខ្ញុំទ្រង់ទិញឲ្យនាងសិននាងចាំនៅកន្លែងនេះហើយណាស៊ីយូចង់ធ្វើអីជប់ឥឡូវនេះភ្លាមខាងធ្វើបាបខ្លួនឯងលេចតែទៅមានរឿងអីកើតឡើងប្រាប់បងតែទៅ អញស្ដាប់លើមែនទេតែប៉ាត់និយាយជាមួយបងបងថាឯងជឿចាំចិត្តរបស់បងក៏ជឿមិនចាញ់ឯងដែរបងសុខចិត្តឲ្យខ្លួនឯងកាត់រឿងល្អជាងបើពេលនេះមានបងទី5និងពុកម៉ែនៅពួកយើងក៏មិនពិបាកបែបនេះដែរពួកគាត់សុទ្ធតែជាមនុស្សល្អហេតុអីទេវតាត្រូវឲ្យពួកគាត់អាយុខ្លីពួកយើងមិនដែលសាងបាបកម្មហេតុអីត្រូវឲ្យពួកយើងលំបាកយ៉ាងនេះទេវតាហេតុអីដែលធម្មតាជាមួយពួកយើងសូម្បីក្តីសុខតែទួចក៏មិនផ្ដល់ឲ្យពួកយើង អ្នកនាងអ្នកជំងឺបាត់ទៅណា ដល់ពេលលេបថ្នាំហើយតែខ្ញុំចូលមកក៏មិនឃើញ ហើយចុះបងស្រីគី មិនឃើញដូចគ្នា ស៊ីយ៉ូនេះកុំឈួតអីបានទេ ប្រាប់ថែកុំមកតាមហេតុអីនៅមកទៀត ខ្ញុំនឹងធានាការទុកតែខ្ញុំអាចជួយបានឲ្យទៅនឹងកុំមកសង្ឃឹមខ្ញុំនឹងនៅក្បែរនាងណា ទេវតាដាច់ធម៌មេត្តាពួកយើងឡើងចង់រស់ទៀតហើយអរគុណដែលជួយមើលពួកយើងរហូតមកគុណស្រីលោកជិះមកចាំខ្ញុំសងវិញ ស៊ីយ៉ូ សេយ៉ូសេយ៉ូសេយ៉ូ មើលនឹងចុះសំបីគិញក៏ចង់ចិញ្ចាំភ្ញាក់ហើយ ចុះសេយ៉ូគេនៅឯណាពេលនេះយ៉ាងម៉េចហើយក ុំបារម្ភអីគេមិនអីទេពេទ្យកំពុងតែពិនិត្យគ្រាន់តែផឹកទឹកចូលទៅច្រើននៅបន្ទប់ជាប់នេះ ខ្ញុំចង់ទៅមើលគេ ជួយ
ប់សិនស៊ីយ៉ូនាងទៅមើលគេមិនបានពេលប្រាប់ថានឹងត្រូវតាមដានអាការៈដូចគ្នាដែរណា ហើយលោកមកជួយខ្ញុំធ្វើអីបណ្ដាឲ្យខ្ញុំស្លាប់តែល្អជាងខ្ញុំលែងចង់រស់ទៀតហើយ ជីវិតមនុស្សគឺមានតម្លៃស្លាប់ទៅស្មើនឹងបាត់បង់គ្រប់យ៉ាងនាងចង់ឲ្យស៊ីជូស្លាប់ដែរអញ្ចឹង សេយូខ្វះខ្ញុំមិនបានខ្ញុំក៏ខ្វះបងទី5មិនបានខ្ញុំចង់ស្លាប់ជាមួយសេយូយើងចាំជួបគ្នាទៀតមកចុះ សិនស៊ីយ៉ូបាទនាងធ្វើអញ្ចឹងមួយស៊ុយច្បាស់ជាបារម្ភហើយបាទគឺនាងស្លាប់ជាមួយស៊ីយ៉ូគឺកាន់តែសោកស្ដាយបាទពេលនេះគឺនៅមានជីវិតគេប្រកាសជាខឹងនាងអាចនឹងជឿនាងហើយប្រាប់នាងថាបើសិនជាមិនបារម្ភខ្លួនឯងគួរតែបារម្ភពីប្អូននាងខ្លះទៅលោកបាបបណ្ណាក៏ត្រូវតែស៊ូទៀត លោកនិយាយអីលោកមិនមែនបងទី5មានសិទ្ធអីនិយាយជំនួសគាត់ ខ្ញុំនឹងថាគ្មានថ្ងៃអាចជំនួសគេក្នុងចិត្តនាងបានតែខ្ញុំក៏ដឹងច្បាស់ថាគេបារម្ភពីនាងខ្លាំងប៉ុណ្ណាជាអារម្មណ៍ដែលខ្ញុំបានដឹងច្បាស់ព្រោះខ្ញុំក៏ដូចគេអញ្ចឹងដែរគឺចង់ឲ្យនាងរឹងមាំឆ្លងកាត់រឿងនេះឲ្យបាន បើគ្មានបងទី5ក៏ដូចទូកដែលអត់ចង្កូនខ្ញុំសង្ស័យលែងដឹងទៅហើយ ខ្ញុំនឹងធ្វើត្រីពិស័យឲ្យនាងខ្ញុំនឹងនាំផ្លូវនាង លោកក៏មករវល់នឹងខ្ញុំ បាទនាងឈឺឆាវខ្ញុំមិនឲ្យនាងទៅណាទេ ហេតុអីមករវល់ជាមួយ ខ្ញុំ ខ្ញុំ មិនរវល់មិនបាននោះទេ ខ្ញុំចង់ស្លាប់ ខ្ញុំមិនឲ្យនាងស្លាប់ទេ ហេតុអីលោកមកបារម្ភខ្ញុំ ខ្ញុំមិនឲ្យនាងទៅណាទេ ហេតុអី ព្រោះខ្ញុំស្រឡាញ់នាង ខ្ញុំថាខ្លួនឯងល្ងងហើយតែលោកល្ងងជាងខ្ញុំទៀត ខ្ញុំមិនបានគិតចង់ឆក់យកឱកាសគ្រាន់តែចង់នៅក្បែរនាងមើលថែនាងនិងការពារនាង តែខ្ញុំមានអ្វីល្អទេខ្ញុំគ្មានអ្វីតបស្នងលោកទេ គ្រាន់តែនាងមើលថែខ្លួនឯងនាងកុំធ្វើបាបខ្លួនឯងប៉ុណ្ណឹងចាត់ទុកថាសងគុណខ្ញុំហើយ ខ្ញុំបាត់បង់គ្រប់យ៉ាងហើយឲ្យថែទាំខ្លួនឯងវាពិបាកណាស់ ឲ្យឱកាសខ្ញុំពិសោធន៍ខ្លួនឯងបន្តិចទៅថាជីវិតនៅមានន័យក្នុងលោកនេះនៅមានភាពស្រស់ស្អាតជាច្រើនជីវិតមិនមែនមានតែក្តីទុក្ខគ្រាន់តែសុខទុក្ខលាយចូលគ្នា ខ្ញុំមិនដឹងថាអាចធ្វើបានឬអត់ Mr. Robertson ខានជួបគ្នាយូរហើយ អាធើសុខសប្បាយទេសុខសប្បាយទេលោកជិន សូមអញ្ជើញអង្គុយ អញ្ជើញអង្គុយ Mr. Robertson មានដំណឹងល្អមកប្រាប់លោក ពិតមែន សូមទោសផងអាធើរាល់លើកមកជួបតែងតែមានរឿងរំខាន មិនដឹងថារឿងដែលលោកជិននិយាយគឺជារឿងអ្វីនោះទេ រដ្ឋាភិបាលមានគម្រោងសាងសង់ជាច្រើនគម្រោងទាំងនៅថុងលូវ៉ាន់កៅលូននិងសាងវ៉ាន់មានគម្រោងមួយខ្ញុំចង់ឲ្យលោកទទួលខុសត្រូវ មិនស្មានថារដ្ឋាភិបាលអង់គ្លេសទុកចិត្តខ្ញុំដល់ថ្នាក់នេះទាល់តែសោះហើយ ខ្ញុំធ្លាប់ប្រាប់លោករួចហើយបើលោកធ្វើការយើងមិនបំភ្លេចលោកនោះទេពេលបានទទួលការងារហើយមានអ្វីដែលល្អកុំភ្លេចខ្ញុំជាមួយនឹងលោកជិនឲ្យសោះ ប្រកបណាស់ខ្ញុំមិនឲ្យលោកខកបំណងនោះទេ ចិត្តត្រជាក់កុំអាលឆាប់សម្រេចចិត្តពេកមើលថាការងារមួយណាសមជាមួយលោកហើយចាំទទួលការងារនោះ ប្រកបណាស់ លោកបាសូមអបអរសាទរខ្ញុំទើបបានទទួលដំណឹងល្អរដ្ឋាភិបាលឲ្យការងារយើងរើសឡើង3គម្រោងលោកបាគិតហើយណា ហើយបើឯងរើសឯងយកមួយណា បើជាខ្ញុំវិញ3គម្រោងសិតតែគួរឲ្យចាប់អារម្មណ៍បើនៅកៅលូនវិញមើលទៅដូចជាមិនសូវអ៊ូអរប្រហែលទេបើដាក់ទុនអាចមានហានិភ័យខ្លះ
ហើយការសាងសង់អគារថ្មីនៅសាំងវ៉ាន់វិញមើលទៅកម្រៃនៅចំពោះមុខស្រាប់ហើយតែមុនបានសាងសង់ត្រូវចរចាជាមួយអ្នកស្រុកឲ្យរើចេញចំណុចនេះរញ៉េរញ៉ៃខ្លាំងណាស់បើសិនជាឲ្យខ្ញុំរើសវិញខ្ញុំរើសយកថងឡូវ៉ាន់តំបន់អភិវឌ្ឍសេដ្ឋកិច្ចដោយមានភ្នំខូលបេលីនៅកណ្ដាលពីលើភ្នំចុះមកមានផ្ទៃដី15ហិកតាបើសង់ជាកន្លែងស្នាក់អាស្រ័យឬអគារការិយាល័យខ្នាតធំធានាថាកម្រៃលើសលប់មិនខាននោះទេណាមួយតម្លៃដីក៏ធូរដើមទុនយើងក៏ថយចុះទៀតយើងអាចបំផ្ទុះភ្នំយកខ្សាច់និងថ្មទៅលក់ឲ្យរដ្ឋាភិបាលប្រើដើម្បីលុបសមុទ្រហើយវាជាចំណូលមួយផ្នែកថែមទៀតគម្រោងធំយ៉ាងនេះបើក្រុមហ៊ុនយើងធ្វើបានកេរ្តិ៍ឈ្មោះនិងល្បីល្បាញ វិភាគបានល្អណាស់ អរគុណដែលលោកប៉ាសរសើរប៉ុន្តែតំបន់កកកុញនៅតាមជើងភ្នំពាក់កណ្ដាលជារបស់តុងធីងហឹងប៉ាក៏ស្គាល់ចរិតម្នាក់នេះគំនិតបុរាណកំណាញ់តែទ្រព្យសម្បត្តិច្រើនបើគេមិនយល់ព្រមទេយើងពិបាកទប់ទល់ណាស់ ជីមីធ្វើជំនួយក៏ដូចគ្នាមិនដែលមានសត្រូវរហូតនោះទេឲ្យតែបានប្រយោជន៍ដូចគ្នាសត្រូវក៏ខ្លាចជាមិត្តចំណុចនេះឯងត្រូវចាំទុកណា ខ្ញុំដឹងហើយខ្ញុំត្រូវរៀនច្រើនទៀត តាមការស្មានដីត្រង់នេះអាចសង់អគារពាណិជ្ជកម្មបាន200កន្លែងដើមទុនក្នុងអគារមួយចន្លោះពី5ទៅ6លានយន់ ស្ដាប់មើលទៅក៏គួរឲ្យចាប់អារម្មណ៍ដែរដីប៉ារ៉ាវីនេះអាចខ្លាយទៅជាបេះដូងសេដ្ឋកិច្ចមួយកន្លែងទៀតក៏ថាបាន លោកតុងខ្ញុំនឹងថាលោកមានដីច្រើនបើមិនយកមកធ្វើអ្វីវាគ្រាន់តែជាដីព្រៃស្ដុកតែបើយើងយកមកអភិវឌ្ឍធ្វើជាគម្រោងពេលណាតាមការប៉ាន់ស្មានលោកនឹងបានចំណៃអគារច្រើនហើយរឿងតម្លៃមិនអាចប៉ាន់ស្មានបានទេ មិនខុសទេជាឱកាសដែលគួរវិនិយោគហើយហ្វីលីបខ្ញុំនឹងថាគ្រួសារប្រពន្ធរបស់លោកជា supplier ពាក់ព័ន្ធនឹងអគ្គិសនីតាមអគារធំៗហើយទើបចង់បានជំនាញផ្នែកមួយនេះមកមើលការខុសត្រូវខាងអគ្គិសនីទាំងអស់ណាមួយ Lester នៅក្នុងក្រសួងឧស្សាហកម្មស្រាប់ស្មើនឹងយើងមានបណ្ដាញគ្រប់ច្រកគម្រោងដែលស្នើមកគួរឲ្យចាប់អារម្មណ៍ណាស់ កម្រៃអ្នកណាក៏មើលឃើញដែរណាមួយជាមេធាវីចុងដែលចិត្តទលាយអ្នកណាដែលមិនចង់បានលុយនោះហ៎ អញ្ចឹងពួកយើងមកសូមឲ្យការសហការយើងរលូនទៅចឹង មកជឿ មនុស្សយើងធំឡើងត្រូវតែមានគ្រួសារជារឿងធម្មតាទេលោកបងហេតុអីចង់ឲ្យកូនប្រុសមេធាវីហួរចិត្តដិតជាមួយនឹងហាវយី អ្នកបង Lester ជាមួយហាយីស្គាល់គ្នាយូរហើយលើកនេះហៅថាណាត់ដេតទៅវិញទេឲ្យកំឡុកកំមុំគេបានជួបជជែកគ្នាលេងខ្លះក្រៃលោកបន្តិចទៀតបានតែឆ្ងាយជាងនេះត្រូវទេ ហើយយីក៏មិនមែននៅក្មេងល្មមមានមិត្តប្រុសហើយ អ្នកស្រីទី4អ្នកនាងធំ កំពុងតែឆ្ងល់ថាហេតុអីមិនឃើញប្អូនទី4ជាមួយហាយីចុះមកតាមពិតមកលួចស្ដាប់សោះមិនបានលួចស្ដាប់គ្រាន់តែពួកយើង បានហើយមកល្អហើយមិនបាច់និយាយច្រើនទេប៉ាចង់ឲ្យកូនទៅមើលខ្លួនជាមួយនឹង Lester អ្នកបងប្រាប់ហើយថាមិនមែនមើលខ្លួនទេ សំដៅនិយាយខុសនិយាយថាដេតទៅចុះ លោកប៉ា មកអង្គុយចូលសិនមកកូនគិតថា Lester ជាមនុស្សបែបម៉េច កូនមិនដឹងទេ គឺស្គាល់គ្នាតាំងពីតូចម្ល៉េះ ពីមុនយើងធ្លាប់ស្គាល់គ្នាមែនតែក្រៅពីគេទៅរៀនស្រុកក្រៅយើងក៏មិនបានជួបគ្នាទៀត អញ្ចឹងហើយបានជាប៉ាចង់ឲ្យកូនស្គាល់គ្នាវិញ អ្នកម៉ាក់ ម៉ាក់យ៉ាងម៉េចក៏បានដែរកូនលោកបងអ្នកបងធំហាយីមកពីគ្រូខ្ញុំថាគេមិនតាន់ចង់មានមិត្តប្រុសទេ តែក៏ល្មមអាចមានបានហើយសំខាន់គឺប្រវត្តិ Lester មិនអន់ជាងអ្នកណាបើបន្តិចទៀតធ្វើសង្សារបានមែនម៉ាក់ជឿថាឯងច្បាស់ជាមានក្តីសុង ហើយកូនមិនចាំបាច់ខ្លាចទេហួសពេលចាប់បង្ខំហើយប៉ាទៅរៀននៅឯស្រុកក្រៅដឹងថាអ្វីជាសេរីភាពដូច្នេះកុំតានតឹងពេកអីមនុស្សម្នាក់នេះបើកូនមិនពេញចិត្តគេទេប៉ាក៏មិនបង្ខំដែរ កូនមិនបានស្អប់ខ្ពើមគេគ្រាន់តែ អញ្ចឹងចុះល្អទេយើងណាត់ជួបគ្នាជជែកគ្នាសិនហើយចាំគិតគ្នាម្ដងទៀតល្អទេទុកថាស្គាល់មកថ្មីក៏ល្អដែរជួនកាលអាចល្អជាងការគិតក៏ថាបាន សួស្ដី មកជួបលោកហួរ លោកហួរមកចាំយូរហើយសូមអញ្ជើញ អ្នកមិញហើយជី សួស្ដី ខ្ញុំសូមណែនាំឲ្យស្គាល់នេះគឺជាម៉ារបស់ខ្ញុំ
សួស្ដី សួស្ដី អូសូមជើញអង្គុយ ចាចា អរគុណ ប្រហែលឆ្នាំមុនខ្ញុំធ្លាប់ជួបម៉ាក់ឯងតែគាត់ប្រហែលចាំខ្ញុំមិនបានទេ ខ្ញុំចាំបានអ្នកស្រីចុង ស្លាប់ហើយមិននិយាយភាសាចិនបានល្អយ៉ាងនេះ ខ្ញុំសន្យាជាមួយប៉ា Lester ថាពេលរៀបការហើយខ្ញុំនឹងនិយាយចិនឲ្យស្ទាត់មិនអញ្ចឹងនិយាយជាមួយចៅយ៉ាងម៉េចកើត អាយ៉ាមុននេះខ្ញុំបារម្ភថាយើងនិយាយស្ដាប់គ្នាមិនបានពេលនេះធូរចិត្តមែនតើ ក្រែងលោបន្តិចទៀតពួកគេតាក់ទងគ្នាយើងឧស្សាហ៍បានជួបគ្នា អ្នកម៉ែយើងគ្រាន់តែមកញ៉ាំបាយកុំឲ្យគិតទៅឆ្ងាយពេក ត្រូវការពិសាអ្វីដែរ នៅមិញហើយជាចង់ផឹកអីដែរ សុំតែក្តៅពីសិនមក អ្នកម៉ាក់យកកាហ្វេទេ ចា កាហ្វេ2កែវតែក្តៅ2 បាទសូមចាំមួយផ្លែត អរគុណ ម៉ាប៉ាខ្ញុំស្គាល់គ្នានៅអង់គ្លេសហើយក៏ដូរមកនៅហុងកុងចុងក្រោយក៏ចូលចិត្តហុងកុងជាងទោះបីខ្ញុំជាកូនកាត់ធ្លាប់ទៅរៀននៅអង់គ្លេសតែខ្ញុំក៏គិតដូចជាម៉ាក់ដែរគឺចូលចិត្តហុងកុងជាងគេណា អញ្ចឹងប្រហែលខ្លាចជាអ្នកហុងកុងទៅហើយមែនទេ ម៉ាក់ អីយ៉ាងម៉េចហើយ មិនអី ទើបតែ ទេ ជាប្រយ័ត្នផ្ដាសាយទៀត មិនបាច់ទេកូនម៉ាក់មិនអីទេ ប្រយ័ត្នផងណា ឯងនេះគួរឲ្យស្រឡាញ់មែន ជាកូនត្រូវតែកតញ្ញូបើជើងមិនចេះស្រឡាញ់ឪពុកម្ដាយមិនចេះស្រឡាញ់អ្នកដទៃ មែនហើយត្រឹមត្រូវអ្នកស្រីហួរទំនេរទេយើងទៅរកទិញរបស់បន្តិចទៅតែល្អទេ ចាបានដោយក្តីរីករាយ ហើយយីម៉ាក់ជាមួយអ្នកស្រីហួរទៅមើលរបស់មួយផ្លែតកូនជាមួយ Lester នៅជជែកគ្នាសិនចុះ ដំបងបារម្ភថាម៉ាក់ខ្ញុំនិងម៉ាក់លោកនិយាយស្ដាប់គ្នាមិនបានមិនស្មានថាប្រហែលឆ្នាំនេះអ្នកមីងនិយាយចិនបានច្រើនយ៉ាងនេះ គាត់មកនៅជាមួយចិនចាណាក៏ត្រូវតែស្វែងចូលដោះដូរវប្បធម៌គ្នាខ្លះដែរ មិនខុសទេ គ្រាន់តែស្មានមិនដល់ថានិយាយត្រូវគ្នាថែមទាំងបបួលគ្នាទៅសពភីងទៀត មិនចឹងទេក៏ចេតនាបើកឱកាសឲ្យពួកជើង2នាក់ដែរណា មិនអ៊ំនេះខ្ញុំមិនដែរមកទេ បោះចាក់ចាក់ ពួកគេនាំគ្នាចោលរោងធ្វើអី ទៅមើលទៅនឹងដឹង បើកទៅបើកទៅ នេះហៅថាលេងអ្វីទៅ គេហៅថាលេងគ្រាប់អំពិល លេងគ្រាប់អំពិលគេលេងយ៉ាងម៉េច មាន4លេខឲ្យជើងចាក់ ចានេះចានេះចានេះ រើសយកលេខ3ចុះ ឲ្យសង្ឃឹមចាក់ទៀតណា ខ្ញុំចាក់លេខ អស់លោកអត់មានលុយអាប់ទេ 3ខ្ញុំគ្មានលុយរីទេ អស់ចាក់ឲ្យដកដៃចាក់ឲ្យដកដៃណា មកបើក 3 3 បែបនេះយើងចាញ់ទេ ទៅសល់តែ ទៀត 2ទេ អញអើយអញ អញ្ចឹងខ្ញុំសាក់ចាក់ខ្លួនឯងល្អជាង ឲ្យនឹងចាក់ចុះ អរគុណហើយយ៉ាងណាខ្ញុំនៅតែស្រឡាញ់លេខ អស់សម្រាប់ចិត្តហើយកុំដូរចិត្តឲ្យសោះណាចាក់លេខ3ហ៎អស់បើកហើយណា 3 សល់1 ចាក់ខុសទៀតហើយ ណាហើយចុះទុកថាចាក់លេងចុះ ណាកុំមកអស់សង្ឃឹមចាក់ទៀតចាក់ទៀត មកនេះទេ ជុំភ្លាមចំកណាទៀតហើយបងជឺខ្ញុំទេបងជឺតាំងពីលបងស៊ុយទៅខ្ញុំលំបាកខ្លាំងណាស់កុំចាប់ខ្ញុំអីណាកុំរូមូស៊ុយឯងក៏ឃើញដែរឯងមិនព្រមរៀងមិនព្រមកែខ្លួនទៀតហ៎ លោកប៉ូលីសគេពិការជើងដោះលែងគេទៅ នាងទេជាអ្នកនាងតកូលចុងមិនក៏មកលេងចាក់ក្រក់អំពិល ហើយយីស្គាល់គេ លបងជើពួកយើងលើកមុននឹងវាស្លាប់ដោយសារតែនាងចុងធ្វើល្អមិនបានល្អ រឿងការពី បាន មុ ហើយ ន បានហើយរឿងហួសហើយឈប់រំលឹកទៀតទៅបោកលុយគេប្រមាណឆាប់សងគេវិញទៅ លុយបន្តិចបន្តួចទុកជាថ្លៃព្យាបាលគេចុះ ជាបាលគិតថាវាពិការពិតគឺវារត់លឿនជាងនាងទៅទៀត វាធ្វើពុតជាពិការដើរបោកប្រាស់លុយគេអ្នកណាជឿវាក៏ឈួតហើយ ខ្ញុំថាគេប្រហែលគ្មានលុយញ៉ាំបាយទើបត្រូវធ្វើបែបនេះលុយបន្តិចបន្តួចឲ្យគេទៅចុះ ខ្ញុំដឹងថាអ្នកនាងចុងជាកូនស្រីសេដ្ឋីមិនខ្វល់រឿងកាក់លុយទោះពួកយើងក្រក៏មិនដែលទ្រាំអ្នកណាអ្នកក្រក៏មានកិត្តិយសដែរទោះចង់ជួយអ្នកលំបាកតែក៏ត្រូវមើលឲ្យច្បាស់សិនដែរធ្វើបែបនេះស្មើនឹងជួយគ្រប់គ្រងជនបោកប្រាស់ដោយប្រយោល មែនហើយដូចបរិច្ចាគអង្គតាមពិតទៅធ្វើបុណ្យយមមុខ អ្នកនាងចុងគឺមានបំណងល្អលោកប៉ូលីសកុំប្រើសម្ដីជ្រុលពេកអីបានទេ បើបំពេញលើកខ្ញុំសុំទោសប៉ុន្តែនៅម្ដុំនេះសម្បូរជនពីលណាពួកលោកស្លៀកពាក់ស្អាតបាតងាយនឹងខ្លាចជាមុខសញ្ញាបើចង់ចេញដេតអញ្ជើញទៅកន្លែងផ្សេងទៅល្អ តា ជា ម ង ពិតពួកយើង ពួកជើងធំហើយពួកជើងនៅថៃកំពុងធ្វើអីអរគុណចំពោះការណែនាំលីហើយ ណែកុំលាក់អីមានទេឆាប់យកចេញមកអូយពុតធ្វើជាពិការហើយនៅលួចគេទៀតហួសហេតុពេកហើយ
យ៉ាងច្រើនណាស់ក៏សងឲ្យអ្នកនាងចង់វិញមិនមែនជាទូនាទីឯងទេ អាចជឿវាលួចរបស់គេគួរតែចាប់វាទេ លបងជឺយល់មុខលបងស៊ុយម្ដងទៅសិតតែគ្នាឯងទេដោះលែងខ្ញុំទៅណែយើងប្រាប់ឲ្យហើយកុំយកមូស៊ុយមកអាងទៀតបើចាប់បានម្ដងទៀតឯងមិនរួចខ្លួនទេដេញគេទៅ ឆាប់ទៅ អរគុណឲ្យលបងជឺ របស់នេះថ្លៃតែយើងអាចទិញសាច់ហូបបានពេញមួយខែ កុំផ្ដេសផ្ដាស់យើងជាប៉ូលីសឯងចង់ធ្វើចោលមែនទេ ប៉ូលីសនឹងមិនមែនមនុស្សទេ សមហើយតែត្រូវគេមើលស្រាលនោះ តែខ្ញុំមិនយល់មិនឯងប្រកាន់កិត្តិយសឲ្យខ្លាំងម៉េះ មិនចង់និយាយជាមួយទេ បងធំបងទី ទូឯងស្រីមកហើយ 2លេថាពួកបងចង់ជួបខ្ញុំម៉េះ ចង់និយាយរឿងសំខាន់ជាមួយឯងតិចយ៉ាងម៉េចដែរថ្ងៃនេះដើរលេងជាមួយ Lester កំណត់ថ្ងៃរៀបការនៅចង់រៀបចំប្រមាណទុក បងទី2ខ្ញុំទៅជួបគេលើកដំបូងមិនគិតទៅឆ្ងាយយ៉ាងនេះអញ្ចឹងឡើងចង់និយាយជាមួយហើយ ពួកឯងជួបគ្នាតាំងពីតូចមិនថាជួបគ្នាលើកដំបូង ហើយកាលពីក្មេងធ្លាប់លេងជាមួយគ្នាតែខានជួបគ្នាច្រើនឆ្នាំពេលធំឡើងអារម្មណ៍ក៏កែប្រែទើបគិតថាដូចជាទើបជួបគ្នាលើកដំបូងពិតមែន ទៅដើរលេងពីមួយថ្ងៃហើយប្រហែលជាស្គាល់គ្នាហើយ តែកន្លះថ្ងៃអ្នកណាថាពេញមួយថ្ងៃទៅ បាទនេះថាស្នេហាត្រូវប្រើពេល ស្នេហាអាចត្រូវការប្រើពេលតែអារម្មណ៍វាផ្សេងគ្នាមានឬគ្មានឆាប់ប្រាប់មកអារម្មណ៍ល្អជាមួយគេខ្លះទេ ពួកបងរករឿងខ្ញុំឈប់និយាយជាមួយហើយ ហើយយីពួកយើងគ្រាន់តែបារម្ភពីឯងតែប៉ុណ្ណោះ ការពិតទៅបងនៅខាងហើយជាច្រើនជាងគឺជាស្រីនៃជើរឿងស្នេហានៅនឹងមុខវាមិនត្រូវនោះទេ មែនហើយ ខ្ញុំក៏បារម្ភពីគេដែរបើជួបបុរសល្អត្រូវតែប្រញាប់ចាប់ទុកត្រឹមត្រូវដែរទេ ឯងចង់ឲ្យពនការមុនណាហើយជានៅក្មេងណាស់ឬតាមស្រួលក៏បានដែរណា បងធំគួរឲ្យស្រឡាញ់ណាស់ សម្រាប់ថាបារម្ភប្អូនឬខ្លាចត្រូវគេកាត់មុខទៅ ខ្លាចតិចតួចតែគេរៀបការមុនក៏មិនថាដែរទោះបីជាការមុនក៏បងមិនប្រកាន់ ហើយខ្ញុំមែនទេមានស្រីឲ្យរើសច្រើនពេកក៏ធ្វើឲ្យឈឺក្បាល ពេលខ្លះមិត្តស្រីច្រើនក៏ធ្វើឲ្យយើងពិបាកដែរ អញ្ចឹងបងស្រឡាញ់អ្នកណាជាពិសេសដែរទេ បងក៏ស្រឡាញ់គ្រប់គ្នាជាពិសេសទាំងអស់ មិនឡទៀតដឹង មិនអញ្ចឹងឲ្យខ្ញុំធ្វើម៉េច បងធំលើកនេះត្រូវយកគំរូបងទី2ហើយ មែនហើយ ជាកូនប្រុសច្បងយ៉ាងណាត្រូវឆាប់រត់អ្នកបងមិនអញ្ចឹងម៉ាក់នឹងរអ៊ូថាមិនហ៊ានមើលមុខដូនតានោះទេ ឆាប់រកអ្នកបងមក រឿងបែបនេះបង្ខំមិនបានទេទោះបីជាជើងស្រឡាញ់គេក៏គេមិនស្រឡាញ់ជើងក៏ថាបាន អូ បងមានអ្នកដែលបងស្រឡាញ់ហើយហ៎ អ្នកនាងមួយណាមិនក៏សំណាងល្អម្លេះទើបបានឆក់បេះដូងបងធំខ្ញុំយកទៅបាន អាចមិនមែនជាអ្នកនាងតែជានារីធម្មតាក៏បាន យ៉ាងណាក៏ដោយក៏ត្រូវតែមានឋានៈដែរតែយើងក៏ទុកថាមានមុខមាត់នៅហុងកុងហើយលោកប៉ាក៏ទើបតែបានគ្រឿងរាជមកពីប្រទេសអង់គ្លេសអ្នកណាដែលចង់ជាប់សាច់ជាប់ឈាមត្រូវតែមានឋានៈប្រហែលគ្នានឹងចង់ជួវវ៉ាន់ទៅបាន លោកប៉ា ជួបប្រាក្បាច់នេះទៅបោកបោកអត់បានទេ អូយគាត់ឈប់ចាញ់បោកហើយ ឥឡូវធ្វើត្រាប់ដូចប៉ាខ្លាំងណាស់ណហ៎ មែនហើយខ្ញុំប្រាប់ឲ្យដឹងបន្តិចទៀតខ្ញុំត្រូវតែប្រកែដោយប៉ាឲ្យទាស់ទៅបាន មានមួយចំណុចដែលឯងដូចប៉ាមែនទែន អីទៅ គឺចំណេះដឹងពូកែយកចិត្តមនុស្សស្រី បងទី2ប្រកែណា ណែចង់ធ្វើអីអូប៉ូលីសចង់ជួនតើចង់ដោះអាជីពធ្វើជាចោរមកលួចសម្បត្តិផ្ទះយើងមែនដែរទេមិននិយាយកុំសង្ឃឹមថាចេញពីទីនេះបានឲ្យសោះអ្នកនាងចង់ធ្វើឲ្យខ្សែដៃធ្លាក់ទើបខ្ញុំរើមកឲ្យចិត្តល្អដល់ថ្នាក់នេះរបស់មានតម្លៃមិនយកដាក់ហប៉ៅទៅអ្នកក្រមិនមែនសុទ្ធតែជាចោរអ្នកមានមិនមែនសុទ្ធតែល្អ មានរឿងអីបងទី2លោកប៉ូលីស ប៉ូលីសចង់ជួមករករឿងទៀតហើយអ្នកនាងទៅមើលខ្សែដៃក្នុងទូសម្បត្តិសិនទៅធ្វើបុណ្យបានទោះ បើកមើលទៅខ្សែដៃខ្ញុំពិតមែន ទីនេះជាភូមិមួយគ្រឹះអ្នកក្រដើរមកកវ៉ែលអ្នកណាក៏គិតថាជាចោរដែរ លោកប៉ូលីសមិនទាន់បានអរគុណលោកទេ ពួកនាងមិនប្តឹងថាខ្ញុំចោរក៏អរគុណណាស់ហើយ បងទី2គាត់និយាយមិនគួរឲ្យស្ដាប់ខ្ញុំសុំទោសជំនួសគាត់ផង អ្នកមានចូលចិត្តមើលងាយអ្នកក្រខ្ញុំមិនបានមកសុំលុយហេតុអីត្រូវមើលងាយខ្ញុំពួកនាងចូលចិត្តយកលុយមកវាស់ឋានៈមើលមនុស្សតែសម្បកក្រៅ
លោកថាពួកយើងអកតេលោកក៏អកតេជាមួយអ្នកមានដែរថាឲ្យអ្នកមានអញ្ចឹងចោះដូចជាពួកយើងនេះមិនមែនជាមនុស្សលោកនេះមានទាំងមនុស្សល្អនិងមនុស្សមិនល្អលោកឡំគ្នាត្រូវឲ្យយើងមិនគួរយកលុយមកវាស់តែអ្នកមានក៏មានមនុស្សល្អអ្នកក្រក៏មានមនុស្សអាក្រក់យើងមិនគួរមករួមទាំងអស់ទេ ដឹងត្រឹមថាអ្នកណាពាក់ព័ន្ធជាមួយពួកនាងគឺសំណាងអាក្រក់ អ្នកមាននិងអ្នកក្រធ្វើមិត្តនឹងគ្នាមិនបានពិតមែនណាអ្នកស្រីទី2ប្រើកន្លះមួយល្អទេក៏ល្អដែរមួយនេះល្អទេអញ្ចឹងមួយនេះមួយនេះមិនសមទេដែរ ចេញមកប្រហែលអ្នកដែរ ខ្ញុំណាត់មិត្តភក្តិទុកចៃដន្យមែនណាត់មិត្តភក្តិទុកមែនទេចៃដន្យមែនខ្ញុំក៏ណាត់មិត្តភក្តិម្នាក់ទុក មិត្ត ដែរ ម្នាក់នេះតែងសរសេរសម្បត្តិឲ្យកម្លាំងចិនថែមទាំងទិញរូបគំនូរទៅទៀតមែនទី អូបាទ អញ្ជើញអង្គុយអ៊ំស្រី អូ មេនុយ ចាំមកផ្លែតសិនទៅនាងដឹងតាំងពីពេលណា អ្នកដែលដឹងចិត្តខ្ញុំមានមិនច្រើនទីរបៀបសរសេររបស់លោកធ្វើឲ្យដឹងថាមិនមែនជាអ្នកផ្សេង នាងជាមនុស្សបត់ចត់អ្នកណាក៏បោកមិនបានតាមពិតខ្ញុំគ្មានចេតនាបោកនាងនោះទេព្រោះខ្ញុំដឹងថាឋានៈពេលនេះមិនសមនឹងត្រូវសរសេរដល់ផ្ទាល់ទើបទៅរកអ្នកផ្សេង អរគុណដែលបារម្ភខ្ញុំតែរឿងខ្លះត្រូវធ្វើតែមកល្មមដែលខ្ញុំចេញមកជួបលោកព្រោះចង់ប្រាប់ឲ្យដឹងថាលើក្រៅគុំសរសេរសម្បត្តិមកទី ហេតុអីទៅសម្បត្តិធ្វើឲ្យនាងពិបាកមែនទេ អត់ទីតែផ្ទុយទៅវិញរត់លើកពេលបានទទួលសម្បត្តិពីលោកពិសេសពេលខ្ញុំមានអារម្មណ៍មិនល្អវាជាកម្លាំងចិត្តយ៉ាងមហាសាលយូរទៅក៏ទន្ទឹងរងចាំតែសម្បត្តិលោក ខ្ញុំសប្បាយចិត្តដែលសម្បត្តិមានប្រយោជន៍តែតាមពិតមិនចង់ឲ្យមានការយល់ច្រឡំខ្ញុំមិនបានគិតអ្វីនោះទេដែលបន្លំធ្វើជាយាយចាំងព្រោះមិនចង់ឲ្យនាងទើសទាល់តែប៉ុណ្ណោះក្នុងនាមជាមិត្តភក្តិខ្ញុំគ្រាន់តែចង់ជួយបំបត្តិការអបសុខប៉ុណ្ណោះ ខ្ញុំឯកាពិតមែនចង់ឲ្យមានអ្នកបារម្ភលួងចិត្តខ្ញុំខ្លះដឹងច្បាស់ហើយថាលោកជាអ្នកណាតែក៏ធ្វើពុតជាមិនដឹងមិនលឺវាជាការកិច្ចវេវាមិនយុត្តិធម៌ជាមួយលោក អត់ទេខ្ញុំមិនដែលគិតអញ្ចឹងនោះទេ ពេលនេះខ្ញុំជាប្រពន្ធចុងជូវ៉ានមិនគួរលោភលន់ចង់បានការព្រួយបារម្ភពីលោកទីតទៅកុំផ្ញើសម្បត្តិមកទៀតអី ទោះជាមានគ្រួសារក៏មានសិទ្ធិខ្សែគប់មិត្តភក្តិដែរយើងបរិសុទ្ធចិត្តជាមួយសូមបញ្ជាក់ថាខ្ញុំមិនបានគិតអ្វីទាំងអស់ កន្លះនេះប្តីខ្ញុំទិញឲ្យខ្ញុំខ្ទាស់ដើម្បីឲ្យចាំថាខ្ញុំជាអ្នកស្រីត្រកូលចុងវាជាផ្លូវដែលខ្ញុំរើសចង់ឲ្យលោកយល់ស្រប បាទខ្ញុំមិនបង្ខំចិត្តនាងតែបើនាងកើតទុកពេលណាខ្ញុំមិនព្រមនៅស្ងៀមខ្ញុំសង្ឃឹមថាថ្ងៃណាមួយយើងនឹងបានធ្វើជាមិត្តដែលយល់ចិត្តហើយសែបគប់គ្នាយ៉ាងបើកចំហ មានអីមែនទេ ខ្ញុំឃើញអ្នកស្រីទី2 ហើយត្រូវទៅរកគាត់ដែរទេ កុំអី
នាំតែធ្វើឲ្យពួកគាត់ទៅតល់ ហេតុអីក៏គាត់ចិត្តហ៊ានយ៉ាងនេះទាំងកណ្ដាលថ្ងៃចាស់ហ៊ានណាត់ជួបប្រុស ហ្វីហ្វីកុំនិយាយផ្ដេសផ្ដាសម្នាក់នេះតកោឈីលើថាជាមិនដឹងគ្នាបើលួយណាត់គាត់មកទីនេះធ្វើអីទៅ ហើយអ្នកស្រីទី2មកជួបលោកឈីទីនេះតើស្វាមីគាត់ដឹងទេ គិតថាប្រហែលមិនដឹងទេ មេកាមានមនុស្សធ្វើឲ្យកន្ទាស់ធ្លាក់ឲ្យខ្ញុំមកបាទ មេកាកន្លះនេះជារបស់បងស្រីខ្ញុំបើមិនជឿទាស់ឲ្យខ្ញុំយកទៅសងគាត់ក៏បានដែរ យ៉ាងម៉េចមិនជឿចិត្តខ្ញុំទេ អត់ទេអ្នកស្រីទី4ជាភ្ញៀវប្រចាំរបស់យើងសូមរំខានផង អរគុណហើយ នាងយកទៅសងអ្នកស្រីទី2ពិតទេ កន្លះនេះចាំបានថាកាលនៅសៀងហៃឃើញលោកបងប្រកល់ឲ្យអ្នកបងគាត់ប្រកល់ឲ្យដោយតំណាងស្នេហារបស់គាត់ បើឲ្យចុងជួវ៉ាន់ដឹងថារបស់សំខាន់បែបនេះប្រពន្ធគាត់ធ្វើឲ្យបានគាត់នឹងគិតយ៉ាងម៉េច នាងបានន័យថា បើចង់កម្ចាត់គូប្រជែងនេះជាឱកាសមាសរបស់នាងហើយឆៃជឺខាងនេះមិនឃើញទេខ្ញុំរកមិនឃើញទេបាត់ទៅណា នោះគ្នាអីនោះ លោកម្ចាស់ បាត់របស់មែនទេ អ្នកស្រីធ្វើឲ្យបាត់កន្លែង ក៏ទាស់ដែលបងឲ្យអូននោះ មិនបានធ្វើបាត់ទេតែភ្លេចនៅកន្លែងណាមួយ នៅក្នុងប្រអប់គ្រឿងអលង្ការតើហេតុអីធ្វើឲ្យបាត់ហើយនោះគ្នាដើររកបែបនេះ អ្នកស្រីបានខ្ទាស់ចេញទៅក្រៅ ទៅណាខ្លះចាំឲ្យអាឈុនទៅសួររក ថ្ងៃនេះខ្ញុំទៅច្រើនកន្លែងទើបមិនដឹងថាធ្វើបាត់នៅកន្លែងណាទោះស៊ូក៏គ្មានប្រយោជន៍ដែរ អូនមិនខ្វល់តែបងខ្វល់ទៅណាខ្លះក៏ប្រាប់មកចាំឲ្យអាឈឹងទៅរកឲ្យ ខ្ញុំដឹងថាអ្នកបងទី2ទៅណា អូនរកឃើញកន្លែងណា 就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩。